ៅបណ្ដាប្រទេសទូទាំងពិភពលោកមនុស្សជាច្រើនចូលចិត្តទទួលទានសាច់គោទឹកដោះគោនិងផលិតផលមានដើមកំណើតពីសត្វគោក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីពូជគោមួយប្រភេទមានឈ្មោះថា Gelvia ឲ្យអ្នកទាំងអស់គ្នាបានស្គាល់ពូជគោនេះមានឈ្មោះថា Gelvia មានប្រភពនៅប្រទេសអាល្លឺម៉ង់គេនិយមចិញ្ចឹមគោនេះសម្រាប់យកសាច់គោ Gelvia មានកម្ពស់ជាមធ្យម140ទៅ156សង់ទីម៉ែត្រគោនេះពេញវ័យមានទម្ងន់ជាមធ្យមប្រមាណពី550ទៅ1600គីឡូក្រាមក្នុងមួយក្បាលគោនេះមានតម្លៃជាមធ្យមពី1353ទៅ2800ដុល្លារក្នុងមួយក្បាលពូជគោ Gelvia ខាងលើនេះគឺជាពូជគោល្បីមួយនៅប្រទេសអាល្លឺម៉ង់ដែលនៅបណ្ដាប្រទេសជុំវិញពិភពលោកបានទទួលស្គាល់និងកំពុងចិញ្ចឹមវាតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះពូជគោខាងលើនេះសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួយ Like និង Share វីដេអូនេះម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតជួបគ្នានៅវីដេអូក្រោយ